Volume candle វា volume candle ហ្នឹងវាអត់មានប្រាប់ទៅតែយើងថាក្នុង candle នេះមានតម្លៃទីផ្សារចំនួនប្រមាណ candle នោះតម្លៃទីផ្សារចំនួនប្រមាណទេប៉ុន្តែវាបង្ហាញគ្នាយើងទៅលើអឺរូបភាពរបស់ candle ហ្នឹងពណ៌នេះយើងហើយរូបភាពរបស់ candle ហ្នឹងក៏មិនមែន candle ហ្នឹងពងដើរចេញរូបភាពធំវាកន្ទុយដែរតើវាបិទបានវាចេញឲ្យទៀតប៉ុន្តែអាហ្នឹងយើងយកវាមកប្រើល្អជាមួយនឹងអឺពេលដែល candle ចឹងចឹងមាន FVG ឬ candle ទាំងអស់ហ្នឹងហើយមាន candle ក្រោយ break វាបានទៅជា breaker អីចឹងណាអញ្ចឹងបានន័យថា direction បាន block direction ទីផ្សារដែលមានកម្លាំងខ្លាំងអញ្ចឹងភាគរយដែលវាបន្ត direction ក្រោយវាមានច្រើនតោះនេះនេះយើងប៉ុន្តែអាហ្នឹងមិនមែនប្រើបានគ្រប់គ្នាទេប៉ុន្តែអាហ្នឹងក៏មិនមែនឲ្យតែចេញវាសិតតែ work ដែរតោះតែយើងយល់ពីវាដឹងពីវាទៀតត្រូវការរៀនពី candle ហ្នឹងទៀតប៉ុន្តែអាហ្នឹងមិនខ្ញុំគ្នាយើងបង្កើតជាអត់ទាន់មានលទ្ធភាពប្រើទេដោយសារអីអាហ្នឹងវាជា volume candle របស់អើយរបស់ trading view ប៉ុន្តែខ្ញុំមិនដឹងថាវា free ឲ្យគ្នាយើងអត់ទេណាប្រហែលជាអត់ free ទេតើគ្នាយើងមានបង់លុយឲ្យវាបានវាបានវាមានប៉ុន្តែខ្ញុំគិតថាដំបូងដំបូងគ្នាយើងមិនបាច់ទាន់ប្រើអាហ្នឹងដល់ថាអាហ្នឹងទេចាំពេលដែលគ្នាយើងរៀនមានចំណេះដឹងទៅមានសមត្ថភាពអាចដាក់អាហ្នឹងបាន។